Drone launched toward Israeli Prime Minister Netanyahu home យន្តហោះគ្មានមនុស្សបើកត្រូវបានគេបង្ហោះឆ្ពោះមកគេហដ្ឋានរបស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Netanyahu ជំរាបសួរបងប្អូនទាំងអស់គ្នាបាទឥឡូវយើងបន្តសិក្សាអត្ថបទភាសាអង់គ្លេសមួយទៀតដែលយើងសិក្សាពីព័ត៌មានបរទេសថ្ងៃនេះបាទឥឡូវយើងមកមើលអត្ថបទតែម្ដង A drone has been launched towards the private residence of Israeli Prime Minister Benjamin Netanyahu in the coastal town of Caesarea, his office has said. ការិយាល័យរបស់លោកនាយករដ្ឋមន្ត្រីបាននិយាយថាយន្តហោះគ្មានមនុស្សបើកមួយគ្រឿងត្រូវបានគេបង្ហោះឆ្ពោះមកលំនៅឋានឯកជនរបស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu នៅក្នុងទីក្រុងជាប់ឆ្នេរសមុទ្រ Caesarea. The Prime Minister and his wife were not at the location and there were no injuries in the incident, a statement said. សេចក្តីថ្លែងការណ៍បាននិយាយថាលោកនាយករដ្ឋមន្ត្រីនិងគ្រួសាររបស់គាត់មិនបាននៅទីតាំងនោះទេហើយមិនមានការរងរបួសគ្រោះថ្នាក់នៅក្នុងឧបទ្ទហេតុនោះដែរ The Israeli military said 3 drones were launched from Lebanon into Israel early on Saturday morning with one hitting a building in Caesarea. បងប្អូននេះយោធាបាទយោធាអ៊ីស្រាអែលបាននិយាយថាយន្តហោះគ្មានមនុស្សបើក3គ្រឿងត្រូវបានគេបង្ហោះពីទឹកដីលីបង់ចូលមកទឹកដីអ៊ីស្រាអែលនៅព្រឹកថ្ងៃសៅរ៍ព្រលឹមបាទពេលព្រលឹមដោយយន្តហោះមួយបានបុកទៅនឹងអគារនៅក្នុងទីក្រុង Caesarea រដ្ឋាភិបាលអ៊ីស្រាអែលមិនបាននិយាយថាតើអគារនោះជាផ្នែកនៃលំនៅឋានរបស់លោកនាយករដ្ឋមន្ត្រីនិងមិនបាននិយាយពីទំហំនៃការខូចខាតបាទបងប្អូននេះជាពាក្យ to launch mean to begin to embark on ចាប់ផ្ដើមបាទ private residence លំនៅឋានឯកជន coastal town បងប្អូនមើលពាក្យតាមហ្នឹងហើយបងប្អូនកុំភ្លេចយកពាក្យថ្មីហ្នឹងយកទៅបង្កើតឧទាហរណ៍បន្ថែមផងដើម្បីងាយចាំបាទឥឡូវយើងបន្តទៅមុខទៀតនៅម៉ោង 8:19 ម៉ោងក្នុងស្រុកបាទ Israel's Defense Forces កងកម្លាំងការពារអ៊ីស្រាអែលបាននិយាយថានៅម៉ោងចុងក្រោយនេះមានយន្តហោះណាយន្តហោះគ្មានមនុស្សបើក3គ្រឿងបានឆ្លងចូលទឹកដីមកពីប្រទេសលីបង់បាទ cross into មានដែរបងប្អូននេះ cross into យន្តហោះ2គ្រឿងត្រូវបានចាប់ were intercepted បាទ intercepted នៅក្នុងប្រទេសអ៊ីស្រាអែលបងប្អូនដឹងហើយគឺមានប្រព័ន្ធចាប់គ្រាប់បាទអត់ឲ្យចូលអត់ឲ្យធ្លាក់ទៅក្នុងទឹកដីគេទេAnother aircraft hit the building in Caesarea, no injuries. មួយគ្រឿងទៀតបុកនឹងអគារនៅក្នុងទីក្រុង Caesarea តែមិនមានគ្រោះថ្នាក់ទេ Netanyahu makes use of 2 private homes in Caesarea and Jerusalem and has also spent time at Beit Ajan, the Prime Minister's official residence in Jerusalem, which is currently being renovated. លោកនាយករដ្ឋមន្ត្រី Netanyahu ប្រើប្រាស់លំនៅឋានឯកជន2កន្លែងនៅក្នុងទីក្រុង Caesarea និង Jerusalem ហើយបានចំណាយពេលនៅ Beit Ajan ដែលជាលំនៅឋានផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីនៅក្នុងទីក្រុង Jerusalem which is currently being renovated ដែលបច្ចុប្បន្ននេះកំពុងតែត្រូវបានជួសជុលឡើងវិញthe IDF កងកម្លាំងការពារអ៊ីស្រាអែលបាននិយាយថា rocket ដែរបាទគ្រាប់ rocket 55បានបាញ់ចូល
ក្នុងទឹកដីអ៊ីស្រាអែលពីលីបង់រហូតមកដល់ពេលនេះកាលពីថ្ងៃសៅរ៍បាទ on Saturday ចាំបងប្អូនមើលពាក្យនៅក្នុងនេះឥឡូវយើងមកមើលបញ្ចប់ Israel is continuing to attack targets in Lebanon which it say are linked to Iran-backed Hezbollah group អ៊ីស្រាអែលកំពុងបន្តការវាយប្រហារគោលដៅនៅក្នុងប្រទេសលីបង់គេនិយាយថាជាប់ពាក់ព័ន្ធទៅនឹងក្រុម Hezbollah គាំទ្រដោយប្រទេសអ៊ីរ៉ង់Lebanon's Health Ministry ក្រសួងសុខាភិបាលលីបង់បាននិយាយកាលពីថ្ងៃសៅរ៍ថាមនុស្ស2នាក់ត្រូវបានសម្លាប់នៅក្នុងការវាយប្រហាររបស់អ៊ីស្រាអែលមួយនៅក្នុងទីក្រុងជូនី A Christian majority town ជាទីក្រុងដែលមានអ្នកកាន់សាសនាគ្រិស្តភាគច្រើននៅភាគខាងជើងនៃទីក្រុងបេរុតការវាយប្រហារ hit a moving car ការវាយប្រហារបានប៉ះចំរថយន្តដែលកំពុងធ្វើដំណើរតាមដងវិថីសំខាន់ according to local media វាយោងតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកអញ្ចឹងបងប្អូនប្រែអានេះមុនយោងតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបាននិយាយថាអញ្ចឹងមកបាទ This attack is unusual ការវាយប្រហារនេះគឺវាមិនធម្មតាដោយសារតែប្រតិបត្តិការរបស់អ៊ីស្រាអែលភាគច្រើនរហូតមកដល់ពេលនេះ today បានផ្ដោតទៅលើតំបន់ដែលមានអ្នកកាន់សាសនា Shia អ្នកសាសនាមូស្លីមភាគច្រើន where Hezbollah has a presence ដែលជាកន្លែង Hezbollah មានវត្តមាននៅទីនោះ